អរគុណអរគុណបងអូនអ្នកតូចឬក៏វត្ថុកម្រដែលបានចែកចំណងគួន7នាងគួនមាននាងគួនស្ដៅព្រមទៅថែមកម្មខ្សែដៃសាងពីស្នែងកបិក្លៀកឲ្យបងទៀតអរគុណនៃទឹកចិត្តដែលរាប់អានគ្នាហើយកជូនអ្នកផលប្រសល់ផលបុណ្យណាអ្នកទាំងអស់គ្នាដែលបានធ្វើបុណ្យជាមួយខ្ញុំដែលយកបច្ច័យណាមកជាវរបស់មកជាវអីផ្សេងផ្សេងឬក៏មកនឹងទាំងអស់ដែលខ្ញុំបានខ្ញុំនឹងមានកម្រោងដែលយកទៅឧបត្ថម្ភមន្ទីរពេទ្យពុទ្ធបុប្ផានោះហើយខ្ញុំសូមលើកដៃបួងសួងដល់ពុទ្ធបធម៌ប្រសង់ដែលជាសាសនារបស់រដ្ឋដែលព្រះអង្គមានឫទ្ធិបារមីសូមផ្ដល់ពរជ័យសិរីមង្គលវិបុលសុខសុខចម្រើនទាំងអស់គ្នាទាំងរូបខ្ញុំបាទទាំងអ្នកដែលជឿព្រះអង្គដែលបានចូលរួមកសាងផលបុណ្យនេះជូនទៅចែកស្មើស្មើគ្នា